បាទបងបងអ្នកគណៈនេះមានងើយសកម្មភាពក្មេងពេលជាច្រើនអ្នកយកបីជើងដាក់នៅវត្តពេលកុំឲ្យគ្រូវីដេអូទៅមើលគ្រូដល់ពេលចឹងចាំហើយអត់គួរចង់ហ្នឹងចាំមើលក៏ចង់ថាវីដេអូហ្នឹងខ្ញុំចង់ល្បីយល់ចឹងទៅវីដេអូហ្នឹងគ្រូបោកវីដេអូហ្នឹងចេញចេញហេវីដេអូហ្នឹងផ្ដាំទៅអាភ្នែក4និយាយអញហើយយកទៅដល់ផ្ទះយ៉ាងទៅផ្ទះចោលបាយបាយយកបាយផ្នែក4អាចោលអាម៉ាយងងប់និយាយច្រើនណាប៉ាម៉ាញ៉ការណាអេអេអេវីដេអូនេះតាមតាយ៉ាអាយយកបាយផ្នែកមិនតែឯងថាវិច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 យ៉ាលឿនណាអត់ទេវីដេអូនេះប្រាប់ទៅអាអាផ្នែក4និយាយថាអឿនបាយកាត់មិនយ៉ាដៃក្បាយកប់កប់ទុកឲ្យយ៉ាយ៉ាងអត់នឹងមកខ្ញុំសុំនិយាយមួយទៀតបងប៉ាន់ចាប់បោកសក់អញពេកយកជុំសក់អញមកស្អាតយកដឹងយកម្លែនឡាននិយាយហើយអានិតម៉ែអស់5 4ខែម៉ែពោតីសូត្រំចាញ់កោញួរលហិតលហៃអាស្រ័យបាត់ភ្ងាយផ្ញើជីវិតណាជាវប្បធម៌ប្រពៃណីព្រះសង្ឃក្នុងពុទ្ធសាសនាគេថាមុនចូលព្រះវស្សាគេយកវត្តប្រតិបត្តិពីព្រះឧបជាដែលជាកិច្ចរបស់ភិក្ខុសង្ឃក្នុងពុទ្ធសាសនាមុនពេលចូលព្រះវស្សាឬក៏ក្រោយពេលបវរណាចេញព្រះវស្សាហ្នឹងគឺវប្បធម៌ប្រពៃណីសង្ឃក្នុងពុទ្ធសាសនាហ្នឹងជាចាំបាច់ដែលមាននៅក្នុងព្រះវិន័យព្រះសង្ឃពីបុរាណកាលយើងមកទោះបីជាទៅគង់នៅទីណាខេត្តណាស្រុកណាឆ្ងាយឆ្ងាយឲ្យតែពេលចិត្តចូលព្រះវស្សាហ្នឹងគឺតែងតែទៅជួបគ្រូឧបជាយាចារ្យឬក៏ជាស្រុកកំណើតរបស់ខ្លួននឹងដើម្បីយកវត្តប្រតិបត្តិដាស់តឿនក្រានរំលឹកទូមានព្រានប្រដៅឬក៏លើកទឹកចិត្តក្នុងការសិក្សារៀនសូត្រធម៌អាសិក្ខាវិន័យនឹងវាសំខាន់ណាបួក្នុងពុទ្ធសាសនានេះគេឲ្យឈ្មោះថាវាមានកិច្ច3ដែលសំខាន់សំខាន់ហ្នឹងគេឲ្យឈ្មោះថាបរិយ័តបដិបត្តិនិងបដិវេតហើយយើងនេះសប្តាហ៍ថ្ងៃនេះភិក្ខុសង្ឃជាច្រើនដែលភ្លេចអារឿងបដិបត្តិនេះអត់ភ្លេចអារឿងបរិយ័តហ្នឹងទៅទៀតការសិក្សារៀនសូត្រធម៌អាសិក្ខាវិន័យសពគ្រប់បែបយ៉ាងនឹងណាបួសក្នុងពុទ្ធសាសនាដែរអត់ស្គាល់ធម៌បួសក្នុងពុទ្ធសាសនាដែរអត់ស្គាល់វិន័យ
ណាហើយបួសក្នុងពុទ្ធសាសនាអត់សិក្សាធម៌អាសិក្ខាវិន័យមុខវិជ្ជាចំណេះវិជ្ជាផ្សេងផ្សេងនេះវារំែងលោភលន់រំែងពងវែងរំែងបាត់បង់រំែងផ្លេចខ្លួននឹងច្រើនហើយខ្ញុំកណាសង្ឃឹមបកណាកូនចាស់គ្រប់ព្រះអង្គដែលជាសមណសិស្សដែលបានសិក្សារៀនសូត្រទៅអនាគតទៅពុទ្ធសាសនានៅលើព្រះអង្គទេសង្គមហើយនៅពុទ្ធសាសនានៅលើព្រះអង្គណាហើយលោកតាមន្ត្រីសង្ឃប្រពតាំងវិជ្ជាអតិការព្រះមន្ត្រីសង្ឃស្រុកព្រះមន្ត្រីសង្ឃខេត្តក្រុងរាជធានីនឹងលោកចាស់ចាស់គង់តែដល់ថ្ងៃសុគតគង់តែដល់ថ្ងៃលាចាកសិក្ខាបទទេហើយអញ្ចឹងបើព្រះអង្គដែលជាសមណសិស្សនឹងអត់សិក្សារៀនសូត្រទេធរអាសិក្ខាវិន័យវិចេតបាត់បងទៅនៅចេះតែនៅយូរព្រះវសាទៅដល់តែពេលថ្ងៃណាមួយទទួលងារជាគ្រូសូត្រឆ្វេងគ្រូសូត្រស្ដាំជាចៅអធិការជាព្រះមន្ត្រីសង្ឃហើយដល់អត់ចេះអីអញ្ចឹងទៅគិតតែរឿងលៀបសការៈគិតតែរឿងបុណ្យស័កតំណែងតួនាទីភារកិច្ចនឹងទៅទាស់តែងខ្វែងគំនិតគ្នានឹងអធិការកើតវិចេញវិញនឹងកើតចេញពីមិនរៀនកើតចេញពីមិនចេះកើតចេញពីមិនយល់ដឹងកើតចេញពីមិនយល់តាមឋានានុក្រមមិនយល់ពីរចនាសម្ព័ន្ធមិនយល់ពីតួនាទីភារកិច្ចមិនស្គាល់ខ្លួនឯងហើយការអត់ស្គាល់ខ្លួននេះវាសំខាន់ណាស់ហើយយើងរាល់ថ្ងៃសមណសិស្សហើយសិស្សត្រូវមានតួនាទីអីសិក្សារៀនសូត្រធរអាសិក្ខាវិន័យហ្នឹងយ៉ាងហោចណាស់ហ្នឹងគេសិក្សាធម្មវិន័យថ្នាក់ត្រីធម្មវិន័យថ្នាក់ទូធម្មវិន័យថ្នាក់ឯកបល័យយ៉ាងហោចណាស់ក៏បានសាលាបល័យរងដែរសាលាបល័យរងគឺវាមាន3ឆ្នាំបងតែយើងសម័យឥឡូវនេះអនុលោមដោយសាសាលានីមួយនីមួយខ្វះនៅប្រសង់ខ្វះណបួសគេអនុលោមឲ្យបានតាមមកវសាពីរវសាមួយឆ្នាំពីរឆ្នាំឲ្យតែឆ្លាតវៃឆ្លៀសវៃហ្នឹងគេឲ្យប្រឡងហើយតែគេរៀនមូលវិយកអក្សរនិទេសនាមនិទេសសមាសនិទេសតថិននិទេសអហូតអខ្យាតនិទេសអញ្ចឹងទៅយ៉ាងហោចណាស់ក៏ស្គាល់ដល់កាលបត់វចនៈពុរិស័កធាតវិជកបច្ច័យអីដែរហើយស្គាល់កុរុលហុនិកហិតវិមុតតសម្បន្ធៈនិងវត្តិតៈអីដែរសោធរនេះវាសំខាន់ណាស់បងមិនចេះតែសោតហើយមិនចេះតែថាឲ្យតែចេះឲ្យតែចាំសោតបានមិនទេអញ្ចឹងបានគេឲ្យមានកុរុលហុនិកអសិដ្ឋលធនិតតិករស័កកុរុលហុនិកហិតវិមុតតសម្បន្ធៈនិងវត្តិតៈកុរុឲ្យណាទៅសំលេងធ្ងន់អាសិដ្ឋលនឹងស្រាលឋានិតនឹងតឹងកុរុនឹងធ្ងន់ទៅណាលហុស្រាលទៅអាតនាសំលេងធ្ងន់អាណាសំលេងស្រាលអាណាសំលេងតឹងអាណាសំលេងធូរអាណាសំលេងរួមអាណាសំលេងដាច់ដលែងនឹងគេមានតាអញ្ចឹងមកគេមានសិដ្ឋលឋានិតទីខរស័កកុរុលហុនិកហិតវិមុតតសម្បន្ធៈនឹងវត្តិតៈយកទៅមិនចេះតែសោតសោតថាថាឯណាណាបុះមកវសាពីវសាហ្នឹងចង់វឌ្ឍនាធ្វើធំបាត់ទៅហើយអង្គជាច្រើននៅក្នុងបច្ចុប្បន្ននេះវឌ្ឍនាធំមិនថាចំណេះវិជ្ជាហ្នឹងរៀនដល់កម្រិតណាទេហើយអញ្ចឹងយើងកុំឲ្យស្ដាយក្រោយដោយព្រះអង្គនេះនៅបជនក្មេងក្មេងទេនេះច
ចាប់ទៅត្រឹមព្រះអង្គនេះទៅក្រោយទៅមានណាណាមើលសត្វតែក្មេងៗអញ្ចឹងប្រឹងប្រែងរៀនទៅព្រះអង្គហើយក៏មកដល់ទៅពេលមានតួនាទីភារកិច្ចអត់ចេះតាមតែគេដឹកទាញតាមតែគេអូសតាមតែគេថាអានោះគេហៅថាតិចសសាមណៈមានច្រើនប្រភេទណាព្រះអង្គមិនមែនសាមណៈនឹងមានតណៈបុះនឹងថ្លងធរវិន័យទេណាបុះខ្លះបែកឆ្វេងទៅជាខ្មោចចូលទៅឃើញតែប្រែតឃើញតែព្រាយឃើញតែធ្មប់ឃើញតែអាបទៅអង្គខ្លះទៀតដេកសម័យឃើញតែលៀបសការៈទៅអាណាមកកាត់មុខអញនឹងអានឹងសិតតែមិនល្អទេណាអានឹងហ្នឹងមិនលទ្ធផលមិនសិក្សារៀនសូត្រទេហើយកំភ្លេចទៅទីណាកន្លែងណាក៏ដោយព្រះអង្គគុណ3គឺគុណប្រពុតគុណប្រធរគុណប្រសងនេះគេនិយាយបំប្រួយមួយទៀតគុណប្រពុតប្រធរប្រសងគុណគ្រូវិជាយាចាគុណមេត្តាបិតាគេថាគេរាប់ឲ្យត្រូវដើមទីផងគេហៅថាគុណមេត្តាបិតាគុណប្រពុតប្រធរប្រសងគុណគ្រូឧបជាយាចាអា3ចម្ពោះនេះសំខាន់ណាស់ព្រះអង្គហើយបើគឺអត់គោរពមេត្តាបិតាអត់គោរពឪពុកម្ដាយទេដល់ពេលមានអសន្នអន់ក្រមានភ័យព្រួយបារម្ភរោគុណឪពុកគុណម្ដាយហ្នឹងក៏ជួយហើយចុះបើខ្លួនឯងបន្ទុះសរាយនឹងគុណម្ដាយឪពុកបាត់ទៅហើយដោយវិន្ទកកុមារហ្នឹងតែតបមេត្តារបស់ខ្លួនអីលបុះស្នាមអញ្ចឹងទៅទៅធ្លាក់នរុអីអញ្ចឹងទៅដល់ពេលគេទៅទរណកម្មវាខ្លាំងវាស្រែករកគុណឪពុកគុណម្ដាយយេរោឯណាឃើញបើខ្លួនឯងបន្ទុះសរាយបាត់ទៅហើយហ្នឹង